យើងរកចំនួនមធ្យមរបស់និពន្ធអញ្ចឹងមានលេខដូចជាលេខ20 35 លោកប៉ាអ្នកម៉ាក់ដែលមានកូនៗរៀនខ្សោយរៀនមិនទាន់គេចង់រកគ្រូឯកទេសដែលបង្រៀនដល់ផ្ទះតែមិនទាន់សម្រេចចិត្តអាចទស្សនាវីដេអូនេះបានមូលហេតុដែលបណ្ដាលឲ្យកូនៗរៀនខ្សោយមានច្រើនយ៉ាងដែលមានដូចជាផ្ដល់សេរីភាពឲ្យកូនក្នុងការកាន់លេខទូរស័ព្ទច្រើនពេករៀននៅសាលាតែមិនដែលអនុវត្តលំហាត់ដោយខ្លួនឯងគ្រូបង្រៀននៅសាលាឲ្យតែទាន់កម្មវិធីសិក្សាតែសិស្សមិនទទួលបាននូវគុណភាពដែលចំណុចទាំងអស់នេះសាលារៀនគួរពិសេសអន្តរភូមិដកស្រង់ចងក្រងជាវិធីសាស្ត្រនៅក្នុងការបង្រៀនសិស្សឲ្យមានគុណភាពបានល្អដែលមានលោកគ្រូអ្នកគ្រូមានបទពិសោធន៍ក្នុងការបង្រៀនច្រើនឆ្នាំឆ្លងកាត់ការបណ្ដុះបណ្ដាលគរុកោសល្យទៅលើមុខវិជ្ជាឯកទេសបានត្រឹមត្រូវបង្រៀនកូនសិស្សដោយទំនុកចិត្តបណ្ដុះមូលដ្ឋានគ្រឹះនៃមុខវិជ្ជាដែលកូនសិស្សខ្សោយពីមុនមកទម្លាប់ឲ្យកូនសិស្សរៀនអនុវត្តលំហាត់ផ្ទាល់នៅលើក្តារខៀននិងមានកិច្ចការផ្ទះអនុវត្តជាប្រចាំថ្ងៃកត្តាទាំងអស់នេះដែលធ្វើឲ្យការសិក្សារបស់កូនសិស្សជំរុញថែមកើនឡើងមួយកម្រិតទៀតសម្រាប់លោកប៉ាអ្នកម៉ាក់ដែលចំណាប់អារម្មណ៍អាចផ្ញើសារសាកសួរព័ត៌មានខាងប្អូនឥឡូវនេះបាន។